សួស្តីអ្នកទាំងអស់គ្នាអឺខ្ញុំនៅក្នុង Home Depot នេះហើយឥឡូវពងទៅដើរមើលផ្កាផ្សេងផ្សេងៗអឺនេះផ្កាកដាហែកខ្ញុំរកឃើញផ្កាកដាហែកស្អាតស្អាតមែនទែនហឹមតាមមើលមួយខ្ញុំទៀតនេះផ្កាស្អាតណាស់នេះជាកន្លែងសួនគេអញ្ចឹងគេមានដំណាំច្រើនមានដីដាំដុះច្រើនមិនចេងហើយនេះដាំចេកខ្ញុំដាំដាំចេកបានពីរដើមដែរនៅខាងផ្ទះរបស់ខ្ញុំហ្នឹងនេះដាំផ្កាស្អីទេអឺនៅស្រុកខ្មែរយើងមានដែរខ្ញុំអត់សូវស្គាល់ឈ្មោះផ្កាហ្មងទេសិតតដីហើយនឹងសម្ភារៈក្នុងការដាំដំណាំនិយាយទៅអាកាសធាតុថ្ងៃនេះល្អមែនទែននៅខាង Florida ខ្យល់បក់និយាយទៅរិញលក្ខណៈរំភើយរំភើយតែម្ដងហឹមពួកខ្ញុំនៅខាងនេះខែ summer អញ្ចឹងគឺយើងភាគច្រើនថ្ងៃចុងសប្តាហ៍អីគឺមកចូលកន្លែងហាងបែបបែបនេះ ដើម្បីមកទិញដំណាំអីដាំសួនច្បារសួនអីអញ្ចឹងណាអឺនេះនិយាយទៅ popular មែនទែននៅសហរដ្ឋអាមេរិកប្រជាជនអាមេរិកគឺចូលចិត្តដាំដំណាំនៅពេលខែអលក្ខណៈរដូវ spring summer ចាហើយនិយាយទៅការសាទសាទនិងដាំសាទសាទមែនទែនខ្ញុំចូលចិត្តលក្ខណៈបែបធម្មជាតិធម្មជាតិអរគុណច្រើនអ្នកទាំងអស់គ្នាជម្រាបលា។